ខោនបានល្អទៀតណា ទ្រង់ព្រះនាមជ័យសូរិយោផ្លោកយា អាយ៉ា អាឡប់ទេ អូយអូយអូយជ័យសូរិយាផ្ចោមយាអូយ អើ អូយលឺតែឈ្មោះនោះកាប់បាត់អូយអូជួយគ្រាសហការីជួយគ្រាអានេះមិនលេងលេងអានេះមិនទេ ទៅអង្គុយយ៉ាងម៉េចឲ្យបាសកៅអីដាក់ឡើងវិញមក អីពនាមអីគេមិញអើពនាមអីគេ ជ័យសូរិយោផ្លោកយា ម្ដងទៀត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 តោះ អូ ដាច់សាច់រឿងខ្ញុំអស់ហើយ លឺសូតែពនាមមិញទូបង្គំធ្លាក់បាត់អី ហេ សប្បាយចិត្តខ្លាំងណាស់ក្នុងព្រះហារតីព្រះមេត្តាព្រះបិតាស្លាប់ចោលអស់រលី អូ ង ល្អមើល អើយយល់មិនហ្នឹង ព្រះបិតាព្រះបិតានៅទីនេះទេ ព្រះបិតាទូល ព្រះបិ ផ្អក តាមិនស្លាប់ទេ អត់អីទេព្រះបិតាទូលផ្អកហើយ យល់មិនអូដាច់សាច់រឿង អូយអានេះមិនធម្មតាទេគឺតាគៀក ដល់ក អាទស្សនាតទៀតតតែយើងអុយ ជាអង្គសត្រាមកពីខេត្តបន្ទាយមានជ័យ អូ សោយរាជក្នុងនគរផ្ទះជួលមួយខែ50ដុល្លារទាំងទឹកទាំងភ្លើង ចំនៅដល់នេះនៅផ្ទះជួលដែរនេះ សោយរាជ50ដុល្លារទឹកទឹកភ្លើង នៅផ្ទះជួល អូយមិនធម្មតាទេប្រង ព្រះសោរិយ៉ាងអើយ អូ ថ្លៃត្រចង់អាព្រះអង្គយាងគង់អើយអាទីតានសយនា ល្អមែនណា ជ្រៀងព្រោះ ដែនសៃណាអូយអូយ មើលមកមើលមើលតទៀត ទស្សនិកជនមើលមើលងើបអត់ប្រាប់ ខ្ញុំរំភើបនឹងចម្រៀង តែពីរនាក់នេះផងមក ណាភើបនឹងចម្រៀង ជាងតទៀតណាខ្ញុំមើលទេ តទៀតណា រាជរតនេពើប្រាក់អើយអាក្បោក្បាញ់រចនាអើយ ឆាំងឆាំង បំភ្លឺលោកាអើយ អីយ៉ា តាមដងអើយវិថយយេអា អត់អី មកចូលដល់ខ្ញុំ ខិតហើយហី បាទអរគុណអបអរសាទរមួយបាទបានបាន ដាច់ហើយ អូនអើយបងទំនេរកាមនឹងគឺមានលុយដើរលេងជោចាយមិនអស់លក់អីគេធ្វើដើរតលេងមិញសំញែងសល់ប្រាក់លៀនដំរីក៏មានស្រែក៏មានអណានាងណាអូនអើយមកពីនាយទលាក់ដល់អាយអស់ប្រមាណក៏ហ៊ានចំណាយជួងតែគ្រូឲ្យទំនាយពេញកំពីកំណាជួបជីវ៉ាជីដំរីលេងទាំងអស់មានបញ្ហាទេតាំងមិនដល់អូនអើយអូនអើយមកទៅលេងកាមិនគឺលេងក្រលើអស់គេធ្វើដល់លេងយយហា យកលេងយកលេងអូនអើយបងទៅលេងកាមិនគិលុយដើរលេងត្រកលើចាយមិនអងលងអីគេមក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 សាប់អីខ្លះអូនអើយមកមិននាយអើយបងទៅលេងកាមិនគិលលុយដើរលេងត្រកលើអើយបងទៅលេងកាអាយយលុយដើរលេងត្រកលើចាំខាងដើរទៅលេងអូ មកតមកត តែតែពួ កេសរបតុមកេសរ អរគុណកេសរហើយ បងចិត្តបាទជួបបតុមកេសរហើយបតុមកេសរបតុមកេសរ ជួបបតុមកេសរ អសេរពឹសច្រើនអស់បតុមកេសរអើបងលឿន ចូលចូលទៅមុខទៅមុខ អាយយទៀតក្បាល អូអាហ្នឹងហើយ អេចោះចោះគេថាសត្វទាំងអស់សិតតែបរិវារ បាទណាសិតបរិវារ លោកយន្តតារាតានៅលើតារា ទៅម៉ែអកយមិន ម៉ែអកអត់នៅទេ អត់នៅនៅតែម៉ែអកង ហើយទៅមុខមិនរួច មក ទៅចូលចូល ដើរចូលមក ដើរវាវាទី ទៅរបស់ខ្ញុំទេ បាទហ្នឹងហើយបរិវាររបស់យើង ខែងយើង មនុស្សកេសរហៅមកស្វាគមន៍ អត់មានត្រូវតែបញ្ចប់ទៅជួបបន្ទុំកេសរ អូយអូផ្ទៃគ្រូយ៉ាងណាជួយខ្ញុំអត់ផង បាទឥឡូវទៅបាទតាក់អាលាតាក់អីក៏ត្រូវទៅដែរដើម្បីបំណាច់ទៅជួបបន្ទុំកេសរស្នេហាសស អេដល់លើទៀតអាយយ ហើយស្នេហាសសមិននេះមកអ Hello អូយទៅចេះទៅនឹកម៉ែអាកយទៅអីបន្ទុំកេសរនៅមុខនេះអអមកទៀតអ ខែមនុស្សព្រៃអត់ខ្លាចអី អេសត្វអីសត្វទាំងឡាយគឺជាបរិវាររបស់ខ្ញុំខ្ញុំមិនចេះខ្លាចខ្ញុំចេះប្រើវេទមន្តគាថា អត់ទេសត្វពស់ខ្ញុំមិនបរិវារខ្ញុំទេ បរិវារផលបន្ទុំកេសរ លឿនវែកលឿនណាទៅខ្លាចអីវែកវែកពោះហ្នឹងទៅវែកធ្វើផ្លូវទៅវែក បាទ បរិវារ អេអេដល់លើខ្លាំងស្អីគុណទួន អត់គ្មានបញ្ហាឥឡូវនេះ អេ លោកហើយចែប្រប៉ុនប្រប៉ុនណាណីសចែកាត់ សំដៃ ចូលអត់ចែអាទៅទៀតបន្ទប់កេសរកំពុងកចាំនេះបន្ទប់កេសរទៅណាបន្ទប់កេសរ លេងមក ចិត្តដល់ចិត្តដល់ចិត្តដល់វគ្គបន្ទប់កេសរ មិនហើយព្រះអង្គជ័យផ្លោកញាអត់មិនហើយ អឺនេះកពើសាអាសាសាលេអត់អត់ហើយអាយ បាត់យកបន្ទប់កេសរហើយបាត់យកបន្ទប់កេសរហើយបាត់យកបន្ទប់កេសរអូយ អើយបន្ទប់កេសរអើយចុះខែងខែងមនុស្សព្រៃមនុស្សព្រៃអត់ខ្លាចសត្វព្រៃ ណែបន្ទូកេសរតាមកប្រែកាយទេនេះយុដងតារាទេនេះជ័យខោផ្លោកយាណាទៅណាទៅនេះ អើយទុំកេសរ បាទពេលឲ្យដល់ប៉ិតដាក់ទៅស្អាត ដែរទុំកេសរប្រែកលាទៅចំពោះសា បាទនេះប្រែកលាទៅចំពោះហ្នឹងហើយ ហ្នឹងហើយ បាទហ្នឹងហើយ បាទអរគុណសូមស្រោតដល់ជួលោកយុទ្ធដុនរា ខ្លាំងមកសិនទេ សូមមើលសកម្មភាពមុននេះបន្តិចមេខលសម្ព័ន្ធដែលអួតថាមិនថាសត្វតូចឬក៏សត្វធំសត្វហើយប៉ុណ្ណាសត្វតែជាបរិវាររបស់ខ្លួនដល់ពេលទៅជួបសត្វមែនទែនខ្លាចរកកធោចង់ឈប់លេងទៀតតារាអើយតារាមិនស្រួលដូចជាតារាឯងគិតទេ អបអរសាទរមួយ បាទអបអរសាទរខ្លាំង បាទអរគុណណាស់លោកយុទ្ធដុនតារាបាទធ្វើឲ្យបងប្អូនយើងទូទាំងប្រជាជនកម្ពុជាទាំងមូលទទួលបានភាពសប្បាយរីករាយជាមួយនឹងវិញ្ញាសាដែលមានឈ្មោះថារូងរញ្ជួយប្រលឹងសត្វទាំងឡាយគឺជាបរិវារ ឥឡូវលោកសា ប្រាថ្នាស្វែងទៅរកនាងកេសរ មើលមើលញើសឡំជោកមក បាទ បាទមិនដែរអត់ក្រៅអត់ខ្លាចទេ មកបលអ្វីក្រោយនោះ បាទ អ្វីក្រោយនោះ ខ្លាច កាពិតទៅថាខ្លាចដល់ពេលចូលដល់មែនទែនខ្លាច ហើយ បាទ បាទហើយមើលពោះពោះហ្នឹងខ្លាចអីពោះយើងដូចមិញហ្នឹងនេះនេះ បាទនេះពោះយើងសោស្រោទៅនេះមានអី ហ្នឹងបន្ទុំកេសរ លោកតារានៅតាំងកពិតបាទនៅលើកគាត់ចេះស្អាតនេះឃើញទេនេះបានចំជាគ្រូមែនទេមកសភាមកសភាតបាទមកសភាតអាយ៉ា យ៉ាខ្លាំងមក ចាក់ ទៀត វៈចាក់ភៈចៅស្វាហាអូនាងវិរិចនាងសោចញញឹមមេឃមីសតុនសឡប់ពពកអូមហាគង់យីគង់យ៉ៃអូមហាខ្ចីមហាឆាក្តៅអូមហាឆ្ងាញ់មហាអស្ចារ្យមហាប្រាថ្នាមហាជួបនេះ បាទ បាលីបាលីនេះគឺកំពូលបាលីស្នេហ៍បាទ តែស្ងៀមស្ងៀមតាតាហឺហឺវាចឹកវាហុកបុកភ្នែក អូឃើញទេខ្ញុំគឺជាទេវៈអាយ៉ូអូយយអូយយអូយយនោះអមអីអូអូយលេចនោមលេចនោមហ៎លោកយល់តារាលេចនោម មិនអីតារា ចេះថា មកមកស្ភាចូល ណា មក តើលោកមានអារម្មណ៍មិនដែរបាទអរេអរេ មក នោះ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  មិនអើយអត់អីទេណាបាទ បាយមុខតារាបាយមុខ អអត់អីទេអូស្អាតបាទអត់បានទេណាបាទសូមបញ្ជាក់ជូនដល់បងប្អូនយើងណាបាទជាមួយនឹងលោកយុទ្ធដួងតារាដែលជាបេក្ខជនទី2នៅក្នុងក្រុមទី3បាទធ្វើបងប្អូនយើងទទួលបានភាពសប្បាយរីករាយជាបន្តសូមស្វាគមន៍ជើញបេក្ខជន